អើយកូនអើយកូនឯងនៅទីនេះទេអីពុកហំដើររកឯងឡើងពេញមកភូមិទៅហើយពុកប្រពន្ធខ្ញុំរត់ចោលខ្ញុំបាត់ទៅហើយព្រោះតែនាងបានដឹងការពិតអើអើរឿងចឹងចឹងលាក់មិនចិត្តទីកូនគង់តែគេបានដឹងដដែលហ្នឹងឯងកាត់ចិត្តទៅព្រោះថាពេលនេះគេចាក់ចេញពីឯងហើយពុកអើយពុកហេតុអីក៏នាងដាច់ចិត្តយ៉ាងនេះខ្ញុំគិតរួចហើយថាបើសិនជាថ្ងៃក្រោយនាងដឹងរឿងនេះទៅក៏នាងមិនខឹងណាស់ណាដែរយ៉ាងច្រើននាងខឹងតែបន្តិចបន្តួចប៉ុណ្ណោះតែមិននឹកស្មានថានាងខឹងខ្ញុំខ្លាំងណាស់ហើយបែរជាសម្រេចចិត្តលែងលះគ្នាឯងធ្វើដូចជាមិនដឹងអញ្ចឹងប្រពន្ធឯងនេះណាគេស្រឡាញ់តែប្រាក់នោះទេគេចង់រៀបការជាមួយនឹងប្រាក់គេមិនដែលចង់រៀបការជាមួយនឹងឯងឡើយដូច្នេះមនុស្សបែបនេះណាមិនសមនឹងមានតម្លៃឲ្យឯងអង្គុយសោកស្ដាយនៅទីនេះនោះទេគេអាចរួមសុខជាមួយនឹងឯងបានប៉ុន្តែគេមិនអាចរួមទុក្ខជាមួយនឹងឯងបានឡើយហេតុអីក៏ឯងត្រូវចំណាយទឹកភ្នែកចំណាយពេលវេលានៅទីនេះរឿងរៀបការជាមួយប្រាក់ប៊ុនសុងគឺជាបុរសក្រីក្រកំសត់នៅក្នុងភូមិមួយគាត់បានលងស្រឡាញ់នារីដ៏ស្រស់ស្អាតម្នាក់ឈ្មោះថានីរដីដែលជាមនុស្សស្រីឆាតឆាយខ្លាំងណាស់នាងគឺជាមនុស្សដែលស្រឡាញ់ប្រាក់ជាទីបំផុតនាងពុំដែលមានស្នេហាស្មោះត្រង់នោះទេគឺនាងស្រឡាញ់តែបុរសណាដែលមានប្រាក់ឲ្យនាងចាយតែប៉ុណ្ណោះកត្តាទាំងអស់នេះហើយបានធ្វើឲ្យប៊ុនសុងខូចចិត្តជាខ្លាំងព្រោះតែខ្លួនក្រីក្រមិនអាចស្នេហ៍នាងបានណែប៊ុនសុងអាហើយសប្តាហ៍ថ្ងៃនេះឯងធ្វើអីដែរគ្នាធ្វើកម្មករនៅឯកសិដ្ឋានលោកសិទ្ធិហើយចុះចំណាយឯងវិញគ្នាធ្វើការនៅរោងចក្រណែមានពេលទំនេរឯងគួរតែទៅដាក់ពាក្យនៅទីនោះទៅព្រោះគេរើសច្រើនតាគ្នាក៏ចង់ទៅដែរប៉ុន្តែណែណែអីឪពុកឯងមិនតន់ចាស់ឯណាគឺថាគ្នាមិនហ៊ានចាក់ចែងពីភូមិនេះនោះទេព្រោះតែគ្នាលួចស្រឡាញ់កូនស្រីគេម្នាក់ដូច្នេះហើយពេលដែលគ្នាចាក់ចែងទៅខ្លាចមានគេយកបាត់ស្អីគេនឹងបុនសងហើយលួចស្រឡាញ់គេប៉ុន្តែខ្លាចគេយកបាត់បើឯងខ្លាចគេយកបាត់ហេតុអីក៏ឯងមិនព្រមសារភាពប្រាប់នាងអើយមិនបានទេនាងគឺជានារីទាន់សម័យខ្លាំងណាស់នាងមិនស្រឡាញ់គ្នានោះទេហើយចុះបើឯងដឹងបែបហ្នឹងដដែលឯងលួចស្រឡាញ់ធ្វើស្អីគ្នាហាមចិត្តដែរប៉ុន្តែហាមវាមិនឈ្នះសោះតើនាងម្នាក់នោះជាអ្នកណាគេទៅឯងអាចប្រាប់គ្នាផងបានទេគឺណែគ្នាមិនហ៊ានប្រាប់ទេខ្មាស់ឯងណាអើយឯងនេះស្ទាក់ស្ទើរស្ទាក់ស្ទើរធ្វើអីមិនបានសម្រេចទេណាជិះផ្លូវទៅអត់ការងារធ្វើតែអីបានជិះនាំគ្នាមកឈរកណ្ដាលផ្លូវហ្នឹងអូនិរដីឲ្យខ្ញុំសុំទោសផងហើយនេះនាងទៅផ្សារមែនទេខ្ញុំទៅណាជារឿងរបស់ខ្ញុំរឿងអីដែលខ្ញុំត្រូវប្រាប់លោកឯងនោះណែនិរដីហាត់អីក៏ឆ្នាស់យ៉ាងនេះប្រយ័ត្នអត់ប្តីទៅស្អីគេខ្ញុំនឹងអត់ប្តីមែនទេណែបងជ្រូកអាបើសិនជាខ្ញុំអត់ប្តីណានៅលើលោកនេះស្រីស្រីផ្សេងផ្សេងក៏មិនអាចមានប្តីដែរព្រោះថាខ្ញុំគឺជាស្រីស្អាតស្រីស្អាតគឺស្អាតហើយប៉ុន្តែឆ្នាស់ខ្លាំងពេកខ្លាចតែគេមិនហ៊ានចូលសួរណែអាជ្រូកឯងកុំសើចេះមាត់ប្រទេសផ្ដាសទុកឲ្យគ្នានិយាយជាមួយនាងបងឯងត្រូវជាស្អីនឹងខ្ញុំបានជាត្រូវនិយាយជាមួយខ្ញុំនោះខ្ញុំគ្មានអីដែលត្រូវនិយាយទេខ្ញុំបញ្ញាប់ទៅផ្សារណាជិះផ្លូវខ្ញុំទៅផ្សារអុយនេះរដីនេះពិតជាឆ្នាស់មែនមិនដឹងអ្នកណាខ្លាចតែជាប្តីរបស់នាងទេណសំឡាញ់ហាគឺនារដីម្នាក់នឹងហើយដែលគ្នាលួចស្រឡាញ់នោះថាម៉េចនឹងប៊ុនសុងនេះឯងស្រឡាញ់នារដីមែនទេត្រូវហើយសំឡាញ់តើឯងឃើញទេនាងឆ្នាស់ក៏ឆ្នាស់ហើយហៃសូទៀតផងដូច្នេះហើយទើបគ្នាគ្មានសង្ឃឹមនឹងណាអើយសំឡាញ់វិញសំឡាញ់នាងមិនទៅស្រឡាញ់ឯងនោះទេបើឯងជាកម្មករគេបែបនេះនោះនាងណារកតែប្រាក់តែប៉ុណ្ណោះតើតែបរោះមានប្រាក់ទើបនាងរៀបការជាមួយហើយចូលឯងជាស្អីបំភ្លេចចោលទៅបំភ្លេចចោលទៅមែនហើយដូចជាអាជ្រូកនិយាយណាតើតែបរោះមានប្រាក់ទើបនាងរៀបការជាមួយហើយចុះខ្ញុំគិតយ៉ាងម៉េចទៅ
អេបើសិនជាខ្ញុំខ្ចីប្រាក់លោកសេដ្ឋីយកទៅចូលស្ដីដណ្ដឹងនាងក្រែងលោបានជោគជ័យណែមុនសងហើយឯងគិតស្អីហ្នឹងអូណែគឺថាគ្នាកំពុងតែគិតរឿងប្រាក់អុយមិនបាច់គិតទេទោះបីជាឯងប្រឹងគិតយ៉ាងណាក៏គិតវាមិនចេញដែរលុះត្រាតែឯងខ្លាចតែជាសេដ្ឋីទៅគេមើលមុខណាខ្ញុំនេះគឺជាសេដ្ឋីដែលមានទ្រព្យសម្បត្តិច្រើនជាងគេនៅក្នុងភូមិនេះខ្ញុំមានមុខរបរច្រើនណាស់ហើយឥឡូវនេះបើកមុខរបរចងការប្រាក់មួយទៀតគឺថាចំណេញច្រើនគួរសមពីប៊ុនសុងហើយចូលឲ្យមកផ្ទះយើងមានការអីយ៉ាងម៉េចក៏មិនព្រមទៅកសិដ្ឋានអញ្ចឹងអូបាទលោកសេដ្ឋីថ្ងៃនេះខ្ញុំមានរឿងមួយចង់ពឹងពាក់អីយ៉ាប្រហែលជាសំខាន់ណាស់ហើយមែនទេបានជាមករកយើងដល់ផ្ទះបែបនេះអឺឆាប់និយាយមកអញ្ចឹងនោះគឺខ្ញុំចង់ខ្ចីប្រាក់លោកសេដ្ឋីមួយចំនួនទៅដណ្ដឹងប្រពន្ធថាម៉េចឯងចង់ខ្ចីប្រាក់ខ្ញុំយកទៅដណ្ដឹងប្រពន្ធហើយចុះគេបង្កប់ប្រមាណដែរខ្ញុំក៏មិនដឹងដែរលោកសេដ្ឋីតែខ្ញុំគិតថាមិនតិចឡើយដូច្នេះទើបខ្ចីប្រាក់លោកសេដ្ឋីនឹងណាអោហើយបើសិនជាឯងខ្ចីច្រើនតើឯងមានលទ្ធភាពឯណាមកសងយើងវិញនោះខ្ញុំបានគិតហើយខ្ញុំនឹងឲ្យលោកសេដ្ឋីកាត់ប្រាក់ខែខ្ញុំក្នុងមួយខែលោកសេដ្ឋីអាចកាត់យក 30% វិញទៅចុះតើប៉ុណ្ណឹងបានដែរឬទេមួយខែយើងកាត់យកវិញ 30% អុយតិចខ្លាំងណាស់ព្រោះថាប្រាក់ខែឯងក៏វាមិនច្រើនដែរបើសិនជាកាត់លើសនឹងខ្ញុំអត់អីហូបហើយលោកសេដ្ឋីអឺមិនអីទេដោយសារតែឯងជាកម្មករដ៏ស្មោះត្រង់របស់យើងដូច្នេះយើងជួយឯងទៅចុះយើងនឹងឲ្យឯងខ្ចីប្រាក់ហើយក្នុងមួយខែមួយខែយើងនឹងកាត់យក 30% ប៉ុន្តែឯងរៀងពិបាកបន្តិចហើយណាអូមែនឯងលោកសេដ្ឋីនេះលោកសេដ្ឋីប្រមកខ្ញុំខ្ចីឲ្យមែនទេអាយ៉ាអរគុណខ្លាំងណាស់លោកសេដ្ឋីអើយទីបំផុតខ្ញុំចិត្តបានប្រពន្ធហើយអូយើងភ្លេចសួរឈឹងហើយចូលឯងចង់ស្ដីដណ្ដឹងកូនចៅអ្នកណាគេគឺនិករដីកូនយាយអឿននឹងណាលោកសេដ្ឋីអ៊ីហ៊ីហើយចូលឯងសម្លឹងខ្ពស់ខ្លាំងម្ល៉េះលោកព្រះនាងម្នាក់នឹងណាគឺហៃសូខ្លាំងណាស់នាងត្រូវការតែប្រាក់តែប៉ុណ្ណោះលោកសេដ្ឋីខ្ញុំក៏មិនយល់ពីចិត្តខ្លួនឯងដែរបើខ្ញុំស្រឡាញ់គេទៅហើយឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅឲ្យចូលនេះឯងសង្ឃឹមដែរឬអត់ថាគេលើកកូនឲ្យឯងនោះខ្ញុំគិតថាដោយសារតែពួកគេស្រឡាញ់ប្រាក់ខ្លាំងដូច្នេះបើសិនជាខ្ញុំមានប្រាក់គ្រប់គ្រាន់យកទៅស្ដីដណ្ដឹងគេគេប្រកាសជាលើកឲ្យហើយអោវាអាចដែរព្រោះថាពួកនឹងអត់ចេះគិតអីច្រើននោះទេឲ្យតែមានប្រាក់ដឹងថាទៅមុខហើយមែនហើយលោកសេដ្ឋីដូច្នេះហើយទើបខ្ញុំមកខ្ចីប្រាក់លោកសេដ្ឋីនឹងណាអុយប៉ុន្តែប្រពន្ធបែបនេះណាមិនដឹងថាយកមកជួយឯងរកស៊ីមានបានដែរឬអត់ទេអូយនិរដីស្រីស្អាតឯងនេះណាស្អាតតាំងពីក្មេងរហូតដល់អាយុប៉ុណ្ណេះហើយកាន់តែស្អាតទៅស្អាតទៅសម្រស់ឯងដូចផ្កាអញ្ចឹងចាអរគុណណាមីងសុលខ្ញុំនេះណាដល់ជាហត់ដល់ហើយទៅណាមកណាមានតែអ្នកសរសើរនិងអ្នកលួចមើលអើមិនឲ្យគេសរសើរមិនឲ្យគេមើលយ៉ាងម៉េចទៅដូចជាទេពអប្សរដើរលើដីអញ្ចឹងពិតជាស្រស់ស្អាតរកកន្លែងទាស់គ្មានប៉ះហើយជាជាតិមុនខ្ញុំធ្វើបន់ដល់ហើយមីងតើបានជាជាតិនេះខ្ញុំល្អទាំងព្រមបែបនេះមីងពិតជាចង់ដឹងណាតើបរោះណាទៅដែលមានសំនាងធ្វើជាស្វាមីរបស់ឯងសម្រស់របស់ខ្ញុំស្រស់ស្អាតបែបនេះគឺស័ក្តិសមតែជាមួយបរោះណាដែលមានប្រាក់មានទ្រព្យសម្បត្តិច្រើនបានខ្ញុំយល់ព្រមរៀបការជាមួយតែបើសិនជាបរោះនោះគ្មានប្រាក់គ្មានទ្រព្យសម្បត្តិគ្មានយសស័ក្តិអីទេខ្ញុំមិនសម្លឹងមើលមុខឡើយឯងគិតតែពីរឿងប្រាក់ទេហ៎ហើយចុះអត់មានមើលអត្តចរិតគេទេអីក្រែងលោប៉ះគេអ្នកមានប៉ុន្តែចរិតយ៉ាប់តើគិតធ្វើយ៉ាងម៉េចទៅមីងកំឆោតពេកបើសិនជាគេមានប្រាក់ដឹងតែចរិតគេល្អនឹងទទួលបានការអប់រំខ្ពស់ហើយមិញនឹងអាចអន់ចរិតធ្វើបានប្រពន្ធទៅ
អើហេតុតែគេស្រីស្អាតនិយាយអីក៏ត្រូវដែរមនុស្សស្អាតដូចជាឯងនេះណាប្រកាសជារោគបានប្តីអ្នកមានជាមិនខានត្រូវតែអញ្ចឹងហើយមីងស្រីស្អាតគូជាមួយនឹងប្រុសអ្នកមានវាជាច្បាប់ធម្មជាតិបើអញ្ចឹងមីងជូនពរឲ្យឯងសម្រេចដោយបំណងប្រាថ្នាទៅចុះចាអរគុណខ្លាំងណាស់មីងសុលអើយមានកូនកំមុំមួយស្រស់ស្អាតដូចផ្កាវ័យកំពុងតែពេញស្អាតប៉ុន្តែគ្មានអ្នកមានណាវាមកចូលស្ដីនឹងដឹងទេមានតែពួកអាក្រេក្រហាឡើងឲ្យ10លាន20លានអញខ្ពើមើលមុខខ្លាំងណាស់ក្ររហាមចឹងមកចង់បានស្រីស្អាតដូចជាកូនអញទៅមិនរួចនោះទេអាកូនឯងនេះក៏អញ្ចឹងទៀតមិនក៏វាមិនឆ្វាក់អ្នកមានសោះអញ្ចឹងបើសិនជាខ្ញុំនៅតែបណ្ដែតបណ្ដោយរហូតដល់2ឆ្នាំទៀតណាប្រកាសជាធ្លាក់ថ្លៃហើយតែ5លានគេមើលមុខផងតើគិតធ្វើយ៉ាងម៉េចទេយីអាធួនឯងមកផ្ទះយើងមានការអីនឹងហាអឺណែបងស្រីខ្ញុំសុំនិយាយត្រង់ត្រង់តែម្ដងទៅកុំឲ្យវែងឆ្ងាយច្រើនគឺកូនប្រុសខ្ញុំនេះស្រឡាញ់កូនស្រីរបស់បងឯងនឹងណាហើយឲ្យខ្ញុំមកចូលស្ដីថាម៉េចចង់ចូលស្ដីនឹងដឹងនិរដីកូនស្រីយើងមែនទេចុះពួកឯងនេះមានប្រាក់គ្រប់ដែរឬអត់តិចតួចយើងមិនយកភ្នែកមើលនោះទេវើយអូបាទអ៊ំស្រីខ្ញុំធ្វើការសន្សំប្រាក់បានគួសមដែរដូច្នេះប្រហែលជាអាចគ្រប់ហើយមើលទៅនោះបងហើយចុះបងចង់បង្កប់ប្រមាណដែរ40លានរៀលពួកឯងមានសមត្ថភាពដែរទេបើគ្មានសមត្ថភាពទេក៏ចាប់បកក្បាលចេញទាំងអើទាំងកូនទៅវិញទៅយើងខ្ជិលនិយាយច្រើនខ្លាំងណាអូបាទអ៊ំស្រីតើ40លានរៀលតើខ្ញុំមានមែនហើយបងកូនប្រុសខ្ញុំនេះពូកែសន្សំខ្លាំងណាស់វាមាន40លានរៀលយកមកចូលស្ដីហានេះឯងមានប្រាក់ចំនួន40លានរៀលមែនទេអេមិនគួរឲ្យជឿទេនៅក្មេងសោះតែបែរជាមានប្រាក់ច្រើនដល់ម្លឹងអូគឺថាណែគឺបងណាកូនប្រុសខ្ញុំនេះណាវាពូកែខ្លាំងណាស់វាពូកែខាងសន្សំវាធ្វើការមិនសូវចេះហត់ប្រមាណនោះទេវារកប្រាក់បានច្រើនដូច្នេះហើយ30-40លានរៀលនឹងមិនពិបាកសម្រាប់វាឡើយអីយ៉ាយើងពិតជាមនុស្សស្មានទេថាពួកឯងមានប្រាក់ច្រើនដល់ម្លឹងបើអញ្ចឹងអ៊ំស្រីលើកឲ្យខ្ញុំដែរឬអត់ព្រោះថាមានប្រាក់ស្រីនឹងដឹងគ្រប់ហើយរឿងអីមកលើកឲ្យទៅបើមានប្រាក់ច្រើនដល់ម្លឹងហើយនោះប្រកាសជាលើកឲ្យឯង 100% អីយ៉ាទីបំផុតខ្ញុំជោគជ័យហើយពុកខ្ញុំជោគជ័យហើយយីម៉ែហេតុអីក៏នៅផ្ទះយើងមានមនុស្សច្រើនខ្លាំងម្ល៉េះគឺពួកគេមកចូលស្ដីនឹងដឹងកូននឹងណាហើយលើម៉ែក៏បានលើកឯងឲ្យគេហើយដែរថាម៉េចនេះម៉ែលើកខ្ញុំឲ្យគេហើយអូយងប់ហើយខ្ញុំយកទេប្តីស្អីក្ររហាមនឹងនេះរដីប៉ុន្តែខ្ញុំមានប្រាក់ចូលស្ដីណាត្រូវហើយក្មួយបងអឿនគាត់បង្កប់40លានរៀលហើយកូនប្រុសពូនេះណាក៏មានប្រាក់គ្រប់ចំនួនដែរណែនេះរដីស្ដាប់ម៉ែទៅកូនម៉ែលើកឯងឲ្យគេមិនខុសនោះទេឯងមើលតើមើលគេនៅក្មេងប្រពន្ធនឹងសោះតែអាចសន្សំប្រាក់បានរហូតដល់40លានហើយចុះទម្រាំតែចាស់បន្តិចទៀតនោះតើគេនឹងសន្សំប្រាក់ច្រើនប្រពន្ធណាទៀតទៅដូច្នេះម៉ែគិតថាឯងរៀបការជាមួយគេគឺមិនខុសឡើយប្រកាសជារស់នៅលើកំណោមានកំណោប្រាក់ម៉ែនិយាយត្រូវគាត់នៅក្មេងប្រពន្ធនឹងគាត់អាចសន្សំប្រាក់បានច្រើនម្លឹងម្លឹងចុះទម្រាំតែគាត់ចាស់បន្តិចទៀតទៅខ្ញុំនឹងមានប្រាក់ចាយពេញដៃឲ្យទេអីល្អណាស់បើអញ្ចឹងខ្ញុំយកព្រមតាមម៉ែពុកទីបំផុតខ្ញុំជោគជ័យហើយអរគុណណាស់នារដីពួកយើងនៅតែកំណត់ថ្ងៃរៀបការតែប៉ុណ្ណោះជូនពរណាកូនពុកជូនពរឲ្យពួកឯងមានសុភមង្គលខ្ញុំមិនខ្វល់ទេការពេលណាក៏បានដែរសំខាន់ឲ្យតែមានប្រាក់ដល់ដៃប្រាក់ច្រើនកាលណាល្អកាលនឹង
6ខែក្រោយមកគាត់ទៅមួយខែមួយខែពិតជាលឿនមែនតែមកផ្លែតសោះដល់ថ្ងៃបើកប្រាក់ខែឲ្យកម្មករបាត់ទៅហើយលោកសេដ្ឋីខ្ញុំមកដល់ហើយអូឯងមកហើយយាយប៊ុនសុងប្រាក់ខែឯងណាយើងបានត្រៀមទុករួចរាល់អស់ហើយហើយក៏បានដក 30% ទុកដែរបាទមិនអីទេលោកសេដ្ឋីធ្វើដូចរាល់ដងចុះនៅប៊ុនសុងអាខ្ញុំដូចជាឆ្ងល់ដល់ហើយខ្ញុំសុំសួរឯងតាមត្រង់ទៅចុះណាប្រាក់ខែដក 30% នៅសល់តែបន្តិចបន្តួចនោះទេហើយឯងយកទៅចាយពីអ្នកប្តីប្រពន្ធនឹងគ្រប់ដែរអត់ការពិតទៅបើសិនជារិះថាបន្តិចគឺមិនអីនោះទេប៉ុន្តែប្រពន្ធខ្ញុំចាយធំខ្លាំងណាស់ដូច្នេះវាខិតខើចរាល់តែខែហ្នឹងលោកសេដ្ឋីអើយហើយចុះប្រពន្ធឯងអត់ឆ្ងល់ទេអីដែលបានប្រាក់ខែតិចបែបនេះនោះគាត់ឆ្ងល់តើលោកសេដ្ឋីប៉ុន្តែខ្ញុំចេះតែព្យាយាមលាក់បាំងដើម្បីកុំឲ្យនាងដឹងប៊ុនសុងអាយល់ល្អឯងគួរតែប្រាប់នាងទៅព្រោះថាឯងនិងនាងគឺជាប្តីប្រពន្ធទៅហើយចាំមើលឱកាសល្អបន្តិចសិនទៅលោកសេដ្ឋីព្រោះថាខ្ញុំមិនទាន់ហ៊ានដាច់ចិត្តប្រាប់នាងនោះទេខ្លាចនាងទទួលយកមិនបានព្រោះថាខ្ញុំបានកុហកនាងអើកំហុសនេះណាមិនមែនមកតែពីឯងម្នាក់ឯងនោះទេគឺមកពីនាងដែរឯងស្រឡាញ់នាងខ្លាំងពេកចំណែកឯនាងស្រឡាញ់ប្រាក់ដូច្នេះហើយបោកចូលគ្នាទៅកើតចេញជារឿងអញ្ចឹងឥឡូវឈប់និយាយទៅគ្រឿងគ្រួសាររបស់ឯងនេះគ្រាន់តែនិយាយក៏យើងតឹងទ្រូងដែរឆាប់យកប្រាក់ខែទៅហើយឆាប់យកឲ្យប្រពន្ធណាបាទបាទលោកសេដ្ឋីអរគុណខ្លាំងណាស់ហេតុអីក៏លោកប្តីយូរអីក៏យូរខ្លាំងម្ល៉េះខំឈរចាំប្រាក់ខែប្តីតាំងពីព្រឹករហូតដល់យប់ស្មានណាស់ហើយណាមិនតន់ឃើញមកទៀតអូនសំឡាញ់បងមកហើយបងមកហើយអូនឯងញ៉ាំបាយហើយនៅមិនចាំបាច់ស៊ូនោមនោះទេឯណាប្រាក់ខែឆាប់ឲ្យប្រាក់ខែខ្ញុំទាំងអស់មកហូបបាយសិនទៅអូនព្រោះថាបងមិនទាន់បានមុជទឹកផងហើយចុះគ្រាន់តែដកប្រាក់ខែឲ្យខ្ញុំវាយូរប្រហែលម៉ោងទៅចាំឲ្យប្រាក់ខែខ្ញុំរាប់សិនទៅចាំបងឯងទៅហូបបាយវាមិនយឺតពេលនោះទេបងចង់និយាយថាប្រាក់វាមានមេរោគបងមិនចង់ឲ្យអូនកាន់ប្រាក់មុនពេលហូបបាយណែបងមិនសងបងឯងក៏មកតែប៉ាយដាក់ខ្ញុំណែគ្រាន់តែហុចប្រាក់ឲ្យខ្ញុំមកគឺវាចប់រឿងបានហើយចាំបាញ់និយាយអីបកកែច្រើនខ្លាំងម្ល៉េះខ្ញុំមិនចូលចិត្តទេណាឲ្យតែដល់ថ្ងៃគឺត្រូវតែឲ្យប្រាក់ខ្ញុំចាំបាច់ឲ្យខ្ញុំទាចាំបាច់ឲ្យខ្ញុំខឹងធ្វើអីទៅបានបានបានឥឡូវអូនយកទៅចុះងាប់ហើយប្រាក់មានតែប៉ុណ្្នឹងឯងមួយខែមួយខែបានប៉ុណ្្នឹងអ្នកណាស៊ីអ្នកណាអត់ទៅខ្ញុំកោតដល់ហើយរាល់ខែបងឯងមានលេសរហូតចុះខែនេះវាយ៉ាងម៉េចបានជាបានប្រាក់ខែតិចដល់ម្លឹងនោះអូនសំឡាញ់អើយដោយសារតែថ្ងៃមុនបងបានធ្វើឲ្យមន់ទាលោកសថីងាប់ដូច្នេះហើយទើបគាត់កាត់ប្រាក់ខែអញ្ចឹងទៅហើយចុះបងឯងមិនក៏មិនធ្វើការអស់ប្រយ័ត្នប្រយែងបន្តិចទៅហេតុអីក៏មកកកំហុសជារដាអញ្ចឹងធ្វើកំហុសរាល់តែខែត្រូវដកប្រាក់ខែខ្លួនឯងសងរហូតបងឯងគិតចង់ធ្វើអញ្ចឹងដល់ពេលណាទៀតទៅខ្ញុំជាប្រពន្ធបងឯងនេះវាពិបាកណាស់ក្នុងការចាយប្រាក់ប្រាក់បន្តិចបន្តួចបែបហ្នឹងតែខ្ញុំរស់យ៉ាងម៉េចទ្រាំទៅអូនមិនយូរនោះទេប្រាក់ខែនឹងឡើងមកវិញហើយប៉ិតជាស្ដាយស្ដាយក្រៅខ្លាំងណាស់បើដឹងថាប្រាក់ខែតិចប៉ុណ្្នឹងខ្ញុំមិនរៀបការយកបងឯងធ្វើជាប្តីខ្ញុំនោះទេវាស្ដាយសម្រស់របស់ខ្ញុំខ្ញុំគួរតែបានប្តីជាសទ្ធិឬក៏ជាអ្នកមានមុខមានមាត់ជាមន្ត្រីរាជការទៅវាសមមិនគួរណាមកបានប្តីជាកម្មករគេសោះប៉ិតជាគួរឲ្យខឹងខ្លាំងណាស់មិនដែរអាណារៀបការ6ខែហើយប្រាក់ខែតិចទូចដូចស្ដាងសំបីតែប្រាក់ទិញលែកក៏គ្មានដែរនោះថ្ងៃនេះទៅសួរលោកសិទ្ធិម្ដងឲ្យដឹងរឿងមើលថាហេតុអីទៅបានជាប្តីខ្ញុំមានប្រាក់ខែតិចទូចដូចស្ដាងបែបនេះអឺនេះនេះរដីតើ
ហើយចុះនាងមកទីនេះមានការអីទាំងព្រលឹមហ្នឹងចានាងខ្ញុំមកទីនេះគឺមានរឿងខ្លះខ្លះចង់សួរលោកសេដ្ឋីអូណែសួរហ៎សួររឿងអីទៅឆាប់សួរមកចាគឺខ្ញុំមានការងឿងឆ្ងល់ជាខ្លាំងហេតុអីបានជាលោកសេដ្ឋីបាក់ប្រាក់ខែប្តីខ្ញុំតិចតួចស្ដាងដល់ម្លឹងនោះតើប្តីខ្ញុំបានធ្វើអ្វីខុសនៅឯចំការទៅរឿងនេះគឺណែអីអានាងទៅសួរប្តីនាងទៅហេតុអីក៏មកសួរខ្ញុំទៅវិញមិនក៏ឲ្យខ្ញុំទៅសួរប្តីខ្ញុំអញ្ចឹងលោកសេដ្ឋីជាអ្នកបាក់ប្រាក់ខែឲ្យគាត់ខ្ញុំត្រូវទៅសួរលោកសេដ្ឋីអញ្ចឹងហើយមានអីអានកំបាំងនៅពីក្រោយនឹងមែនទេបានជាលោកសេដ្ឋីមិនហ៊ាននិយាយប្រតារតប់អេអេអេដូចជាប្តីខ្ញុំអញ្ចឹងខ្ញុំសង្ស័យណាស់ថាអ្នកទាំងពីរសហការគ្នាកុហកខ្ញុំនៅនេះរដីអារឿងក្នុងគ្រួសារខ្លួនឯងហេតុអីក៏មកដេញដោលដល់ខ្ញុំអ្នកក្រៅទៅវិញលោកសេដ្ឋីឯងមិនហ៊ានប្រាប់រឿងមួយក៏លោកសេដ្ឋីឯងកັບកេងជិះជាន់កម្លាំងពលកម្មរបស់ស្វាមីខ្ញុំទៅលោកសេដ្ឋីអើយខ្ញុំនេះណាចាប់ផ្ដើមសង្ស័យហើយបើប្រាក់ខែតិចតួចម្លឹងនោះតើគាត់មានប្រាក់ឯណាទៅដណ្ដឹងខ្ញុំរហូតដល់40លានរៀលនោះហើយជោះខ្ញុំមិននឹងដឹងទៅរឿងគេមានប្រាក់ទៅដណ្ដឹងនាងនេះគឺជារឿងអ្នកទាំងពីរតើហើយខ្ញុំក៏មិនបានតកេងប្រវាញ់កម្លាំងញុះឈាមអ្នកណាដែរគឺខ្ញុំបើកប្រាក់ខែពេញឲ្យតើបានបើលោកសេដ្ឋីមិនព្រមសារភាពប្រាប់ខ្ញុំតាមត្រង់ទេខ្ញុំនឹងយករឿងនេះទៅប្រឹងលោកមេភូមិឲ្យចាប់លោកសេដ្ឋីឯងហើយព្រោះថាប្រាក់ខែកម្មករគ្រប់គ្នាគឺច្រើនជាងប្តីខ្ញុំឆ្ងាយណាស់ហេតុអីក៏ប្តីខ្ញុំមានប្រាក់ខែតិចជាងគេទៅលោកសេដ្ឋីឯងត្រៀមខ្លួនដេកកុកឲ្យហើយទៅណាអីអារឿងចឹងជាប់គុកដែរគ្រាន់តែប្រាក់ខែខុសគ្នាសោះគ្រាន់តែខុសគ្នាសោះហើយចុះប្តីខ្ញុំធ្វើការដូចគេដូចឯងដែរហេតុអីក៏ឲ្យប្រាក់ខែគាត់តិចជាងគេប្រកាសជាលួចធ្វើបាបប្តីខ្ញុំហើយដូច្នេះហើយលោកសេដ្ឋីឯងសុំហើយសុំតែខ្ញុំត្រូវប្តឹងបានហើយឥឡូវខ្ញុំខ្ជិលរញ៉េរញ៉ៃច្រើនណាស់ខ្ញុំសូមប្រាប់នាងទៅចុះគឺថាប្តីនាងជំពាក់ខ្ញុំ40លានរៀលហើយខ្ញុំត្រូវកាត់ប្រាក់ខែគេក្នុងមួយខែ 30% ថាម៉េចជំពាក់លោកសេដ្ឋីឯង40លានហើយគាត់យកប្រាក់ទៅធ្វើអីទៅគឺយកប្រាក់ទៅស្ដីដណ្ដឹងនាងនឹងហើយអើយចាញ់បោកហើយចាញ់បោកហើយហេតុអីក៏គាត់ធ្វើបែបនេះខ្លួនក្រហើយបែរជាខ្ចីប្រាក់គេទៀតពេលនេះជាប់បំណុលគេខ្មាស់គេខ្លាំងណាស់មិនគួរណាមានស្វាមីបែបនេះនោះទេពិតជាសោកស្ដាយខ្លាំងណាស់លោកអើយលោកតើកម្មអីទៅបានជាមកជួបរឿងបែបនេះអូយនេះរដីអើយនាងកំខឹងខ្លាំងពេកនេះដោយសារតែបុនសុងស្រឡាញ់នាងទើបគេធ្វើបែបនេះនឹងណាប៉ុន្តែគ្នាក៏ខិតខំណាស់ដែរតែខ្ញុំមិនត្រូវការមនុស្សប្រុសបែបនឹងនោះទេខ្ញុំត្រូវការអ្នកមានលុយគឺអ្នកមានលុយពិតប្រាកដមិនមែនជាអ្នកមានលុយដែលខ្ចីបំណុលគេនោះទេហើយជូននាងចង់ធ្វើយ៉ាងម៉េចបើរៀបការជាមួយគ្នាហើយនោះអូជាមួយអ្នកណាមិនដឹងទេជាមួយមេនេះរដីនេះណាគឺដឹងតែលេងក្បាលចោលហើយក្របបែបនឹងនោះខ្ញុំមិនបានទៅតស៊ូជាមួយទេសុកចិត្តទៅយកប្តីអ្នកមានវាល្អជាងសម្រាប់មុខមាត់ប៉ិនខ្ញុំនឹងដែរមិនជឿថាខ្ញុំរកប្តីល្អមិនបានទេមិនកោតទេមិនកោតទេនាងយកប្តីពីប្តី3អញ្ចឹងមិនល្អឡើយបើនាងរៀបការជាមួយនឹងប៊ុនសុងទៅហើយតស៊ូជាមួយនឹងគេទៅលោកសេដ្ឋីឯងមិនចាំបាច់ជួយនិយាយឲ្យប្តីខ្ញុំនោះទេខ្ញុំសម្រេចចិត្តហើយថាខ្ញុំប្រកាសជាលែងលះដាច់ខាតទៅតលែងលះថ្ងៃនេះអីយ៉ាកាច់អីក៏កាច់យ៉ាងនេះទេវើយប៊ុនសុងអើយឲ្យខ្ញុំសុំទោសផងខ្ញុំទប់មិនជាប់នោះទេអើយហត់ខ្លាំងណាស់ថ្ងៃនេះដូចជាមានអារម្មណ៍មិនសូវល្អសោះមិនដឹងថាមានរឿងអ្វីកើតឡើងទេខ្ញុំយកឯកសារមកហើយឆាប់ប្រឹកមេដៃលឿនឡើងទៅថាម៉េចឯកសារតើនេះជាឯកសារអ្វីទៅអូននេះគឺជាឯកសារលែងលះណាចាអញ្ជើញប្រឹកមេដៃទៅថាម៉េចនឹងលែងលះនេះអូនចង់លែងលះបងមែនទេតើបងធ្វើអ្វីខុសទៅអូនេះមិនដឹងខ្លួនឬក៏ធ្វើភ្លេចទៅក៏ហក់ខ្ញុំឡើង6ខែប្រហែលជាបាត់ការចងចាំហើយមើលទៅឬមួយក៏ខ្ញុំបានដឹងការពិតអស់ហើយខ្លួនក្រទេតែបាយជាហ៊ានណាស់ហ៊ានតែខ្ចីប្រាក់ពីលោកសេដ្ឋីយកទៅដណ្ដឹងខ្ញុំរួចហើយចា
ាំរំលោះសងគេតាមក្រោយចាត់ទុកខ្ញុំជារបស់ជាម៉ូតូជាឡានឬបានជាទៅរំលោះបែបនេះខ្ញុំរឹតជាថោកទាបពេកហើយខ្ញុំមិនអាចទ្រាំរស់នៅជាមួយនឹងលោកឯងបានទេពួកយើងចៃផ្លូវគ្នាដល់ត្រឹមនេះចុះអូនឲ្យបងសុំទោសបងធ្វើបែបនេះព្រោះតែបងស្រឡាញ់អូនខ្លាំងពេកប៉ុន្តែបងនឹងប្រឹងប្រែងតស៊ូធ្វើការបន្ថែមម៉ោងដើម្បីបានប្រាក់យកមកផ្គត់ផ្គង់ធ្វើយ៉ាងណាមិនឲ្យអូនខ្វះខាតនោះទេមិនបាច់ទេគ្រាន់តែប្តិតមេដៃទៅគឺវាចប់ហើយនឹងគឺជួយខ្ញុំធំធេងពេកហើយណាប្តិតឲ្យលឿនឡើងទៅខ្ញុំគ្មានពេលច្រើននោះទេនេះរដីអូនបងសុំវល់ទៅចុះកុំលេងលះគ្នាអីបងស្រឡាញ់អូនខ្លាំងណាស់ពួកយើងរៀបការជាមួយគ្នាហើយហេតុអីក៏ចាំបាច់លេងលះគ្នាទៀតមិនចាំបាច់ខំប្រឹងនិយាយចោទទួធ្វើជាមនុស្សកំសត់នោះទេខ្ញុំមិនអាណិតបងឯងឡើយបងឯងនេះបោកប្រាស់ខ្ញុំខ្ញុំមកសច្ចានឹងខ្លួនឯងថាដាច់ខាតត្រូវតែរកប្តីជាអ្នកមានបើប្តីត្រឹមតែជាកម្មករគេបែបនេះណាចិញ្ចឹមខ្ញុំមិនរស់ឡើយដូច្នេះហើយពួកយើងបែកគ្នាហើយតនខ្ញុំនៅក្មេងខ្ញុំចង់រកប្តីមួយទៀតបងឯងមិនប្តីមេដៃគឺជារឿងរបស់បងឯងតែខ្ញុំបានប្តីមេដៃហើយយ៉ាងណាពួកយើងចែកផ្លូវគ្នាខ្ញុំមិនខ្វល់ទេអូនអូនឈប់សិនអាយ៉ាតើគិតយ៉ាងម៉េចទៅនាងបានដឹងរឿងទៅហើយនាងប្រកាសជាមិនលើកលែងឲ្យខ្ញុំនោះទេនាងប្រកាសជាលែងលះខ្ញុំមែនហើយគិតទៅតែនេះពិតជាឈ្ងុយដូចអ្នកដន្លងឯងនិយាយពិតមែនតែនេះប្រហែលជាថ្លៃណាស់ហើយមើលទៅអូនេះគឺជាតែល្អបងប្អូនផ្ញើមកពីភ្នំពេញនឹងណាបងស្រីអូប្រហែលជាអ្នកមានហើយទៅបានជាមានតែឆ្ងាញ់តែល្អបែបនេះលើកក្រោយកុំភ្លេចផ្ញើខ្ញុំផងណាខ្ញុំមកចូលចិត្តតែណាអូនេះបើបងចូលចិត្តបងយកទៅទាំងអស់ទៅមិនអីទេអាយ៉ាធ្វើបែបនេះដូចជាមិនសូវសមទេគ្រាន់តែសរសើរក៏ឲ្យផ្លេតនោះបងស្រីអាពួកយើងគឺជាដន្លងនឹងគ្នាណាតើទៅគិតអីច្រើនម្ល៉េះយីអ្នកដន្លងឯងនេះពិតជាចិត្តបានដល់ហើយបើអញ្ចឹងខ្ញុំមិនគួរសមទេខ្ញុំយកទៅហើយបាទបាទអញ្ជើញយកទៅចុះមិនអីទេយកទៅឆុងញ៉ាំរាល់ព្រឹករាល់ល្ងាចទៅណាបងម៉ែតោះយើងទៅផ្ទះវិញឈប់និយាយជាមួយនឹងមនុស្សបោកប្រាស់តទៅទៀតទៅវាស្អីឯងហាមកញ៉ែតញ៉ែតនឹងអ្នកណាបោកប្រាស់អ្នកណាមែនហើយកូនស្រីនេះឯងចង់និយាយពីអីហឺចង់ដឹងថាខ្ញុំនិយាយពីអីមែនទេបានខ្ញុំនឹងបោកអាក្រាតទាំងឪពុកទាំងកូនសុទ្ធតែជាមនុស្សបោកប្រាស់គ្មានប្រាក់តែខ្លួនក្រអរហាមតែបែរជាហ៊ានណាហ៊ានតែខ្ចីប្រាក់ពីលោកសេដ្ឋីចូលស្ដីនឹងខ្ញុំម៉ែដឹងតែម៉ែប្រាក់40លានហ្នឹងណាគឺខ្ចីពីលោកសេដ្ឋីបន្ទាប់មកឲ្យលោកសេដ្ឋីកាត់ប្រាក់ខែ 30% ដូច្នេះហើយរយៈពេល6ខែនេះខ្ញុំពិបាកខ្លាំងណាស់សំបីតែលេមកកំប៉ុងក៏គ្មានលៀបដែរហាថាម៉េចនឹងនេះរដីខ្ចីប្រាក់គេយកយកយកមករៀបការត្រូវហើយម៉ែខ្ញុំអាម៉ាស់មកខ្លាំងណាស់មកមកស្អាតបាត់ដូចជាខ្ញុំដែរហេតុអីទៅហេតុអីក៏ខ្ញុំត្រូវបានរៀបការជាមួយនឹងមនុស្សក្រីក្របែបនេះដូច្នេះខ្ញុំសម្រេចចិត្តច្បាស់ហើយថាថ្ងៃនេះខ្ញុំដាច់ខាតត្រូវតែលែងលះប្តីអ្នកដន្លងអាចាប់ប្រាប់មកតើរឿងនេះជាការពិតឬក៏យ៉ាងណាអឺណែបើជ្រុលជាដឹងទៅហើយទោះលាក់ទៀតក៏គ្មានន័យអីដែរត្រូវហើយកូនខ្ញុំទៅខ្ចីប្រាក់ពីលោកសេដ្ឋីហើយលោកសេដ្ឋីកាត់ប្រាក់មួយខែ 30% ចេញដូច្នេះហើយទើបប្រាក់ខែគ្នាតិចនឹងណាពុទ្ធោអើយហេតុអីក៏ធ្វើបែបនេះដាក់ក្រុមគ្រួសារខ្ញុំដូចជាមើងងាយគ្រួសារខ្ញុំពេកហើយកូនស្រីខ្ញុំស្អាតដូចជាទេពអប្សរសួយដែលត្រូវរៀបការជាមួយនឹងកូនប្រុសរបស់អ្នកទាំងឪទាំងកូនសុទ្ធតែជាជនបោកប្រាស់ខ្ញុំក៏យល់ស្របតាមកូនស្រីរបស់ខ្ញុំដែរដាច់ខាតត្រូវតែលែងទៅមនុស្សបែបនេះនោះអ្នកដន្លងអាខ្ញុំទទួលស្គាល់ថាកូនប្រុសខ្ញុំវាខុសមែនហើយដោយសារតែវាលួចខ្ចីប្រាក់ដើម្បីយកមករៀបការមិនអោយប្រពន្ធដឹងប៉ុ
ន្តែវាធ្វើគ្រប់យ៉ាងគឺដោយសារតែវាស្រឡាញ់ប្រពន្ធវាបានរៀបការជាមួយគ្នាហើយពួកយើងដែលជាឪពុកម្ដាយគួរតែផ្សះផ្សាកុំឲ្យពួកវាឆ្លោះគ្នាអីអ្នកដំឡូងមិនគួរណាចូលដៃចូលជើងរុញច្រានរឿងនេះដើម្បីឲ្យវាកាន់តែធំធេងនោះទេគ្រប់គ្រាន់ហើយរយៈពេល6ខែនេះខ្ញុំរស់នៅពិបាកខ្លាំងណាស់ប្រាក់ក៏គ្មានចាយម្ហូបក៏គ្មានហូបគ្រឿងអលង្ការក៏គ្មានពាក់ចំណាយឯក្រែមម្សៅក៏គ្មានលៀបវេទនាបែបនេះខ្ញុំមិនអាចស៊ូទ្រាំបាននោះទេត្រូវហើយនេះរដីមិនអាចមកលំបាកលំបិនអញ្ចឹងបាននោះទេដូច្នេះហើយអនិស័យត្រឹមនេះទៅចុះពួកយើងលែងជាដំណងនឹងគ្នាទៀតហើយតោះម៉ែមិននិយាយច្រើនបកស្រាយជាមួយនោះទេខ្ញុំបានប្តឹងមេដៃលើกระดาษលែងលះហើយខ្ញុំមិនខ្វល់ទេគាត់ប្តឹងមិនប្តឹងអត់ទៅសំខាន់ខ្ញុំតែទៅយកប្តីមួយទៀតអើយកទៅកូនយកអាប្តីមួយទៀតយកអាប្តីដែលជាអ្នកមានពិតប្រាកដណាកូនតោះយើងត្រឡប់ទៅផ្ទះវិញអ្នកដំណងអ្នកដំណងឈប់សិនអាយ៉ាវីវោហើយហេតុអីក៏រឿងទៅជាបែបនេះហើយកូនប្រុសខ្ញុំគេគិតយ៉ាងណាទៅមិនបានទេតរោះកូនប្រុសសិននិរដីឲ្យបងសុំទោសផងកំហុសគ្រប់យ៉ាងគឺមកពីបងបងជាអ្នកបោកប្រាស់អូនដោយសារតែបងស្រឡាញ់អូនខ្លាំងពេកទើបបងមិនបានគិតបងល្ងឹតល្ងងបងដឹងតែធ្វើយ៉ាងណាឲ្យតែបានរៀបការជាមួយនឹងអូនបងមិនគិតពីលទ្ធផលចុងក្រោយនេះហើយស័កសមខ្លាំងណាស់បងស័កសមនឹងទទួលបែបនេះខ្លាំងណាស់បងឈឺចាប់ខ្លាំងណាស់ដែលអូនចាក់ចេញពីបងតើដឹងទេបងមិននឹកស្មានថាអូនចិត្តដាច់ពីបងដល់ថ្នាក់នឹងសោះគ្រាន់តែដឹងថាបងកុហកអូនភ្លាមអូនវិចបង្វិចចាក់ចេញផ្លែតតែម្ដងរយៈពេល6ខែដែលរស់នៅជាមួយគ្នាបែរជាគ្មានតម្លៃអ្វីបន្តិចសោះអូនមិននឹកឃើញអនុស្សាវរីយ៍អីបន្តិចតើអូនស្រឡាញ់បងឬក៏អូនស្រឡាញ់ប្រាក់អាយ៉ាអត់ទេអត់ទេបងមិនអាចបន្ទោសអូនបានទេគឺមកពីបងកំហុសគ្រប់យ៉ាងគឺមកពីបងអើយកូនអើយកូនឯងនៅទីនេះទេអីពុកហំដើររកឯងឡើងពេញមកភូមិទៅហើយពុកប្រពន្ធខ្ញុំរត់ចោលខ្ញុំបាត់ទៅហើយព្រោះតែនាងបានដឹងការពិតអើអារឿងចឹងចឹងលាក់មិនចិត្តទីកូនគង់តែគេបានដឹងដល់ដែរនឹងឯងកាត់ចិត្តទៅព្រោះថាពេលនេះគេចាក់ចេញពីឯងហើយពុកអើយពុកហេតុអីក៏នាងដាច់ចិត្តយ៉ាងនេះខ្ញុំគិតរួចហើយថាបើសិនជាថ្ងៃក្រោយនាងដឹងរឿងនេះទៅក៏នាងមិនខឹងណាស់ណាដែរយ៉ាងច្រើននាងខឹងតែបន្តិចបន្តួចប៉ុណ្ណោះតែមិននឹកស្មានថានាងខឹងខ្ញុំខ្លាំងណាស់ហើយបែរជាសម្រេចចិត្តលែងលះគ្នាឯងធ្វើដូចជាមិនដឹងអញ្ចឹងប្រពន្ធឯងនេះណាគេស្រឡាញ់តែប្រាក់នោះទេគេចង់រៀបការជាមួយនឹងប្រាក់គេមិនដែលចង់រៀបការជាមួយនឹងឯងឡើយដូច្នេះមនុស្សបែបនេះណាមិនសមនឹងមានតម្លៃឲ្យឯងអង្គុយសោកស្ដាយនៅទីនេះនោះទេគេអាចរួមសុខជាមួយនឹងឯងបានប៉ុន្តែគេមិនអាចរួមទុក្ខជាមួយនឹងឯងបានឡើយហេតុអីក៏ឯងត្រូវចំណាយទឹកភ្នែកចំណាយពេលវេលានៅទីនេះឯងគួរតែជួយទឹកភ្នែករបស់ឯងហើយប្រឹងប្រែងទៅមុខបន្តទៀតបេះដូងគឺជាសាច់ឲ្យខ្ញុំកាត់ចិត្តភ្លាមភ្លាមតើធ្វើម្ដេចនឹងបានទៅពោកពុកយល់ថាឯងកំពុងតែឈឺចាប់ប៉ុន្តែកំហុសមិនមែនកើតឡើងដោយសារតែឯងពេកនោះទេនាងក៏បានធ្វើកំហុសដ៏ធំមួយដែរដូច្នេះឯងកុំដាក់បន្ទុកខ្លួនឯងខ្លាំងពេកឯងប្រឹងប្រែងហើយធ្វើយ៉ាងម៉េចបើលទ្ធផលវានៅតែចេញបែបហ្នឹងទេវតាមិនឈរខាងខ្ញុំខ្ញុំប្រឹងខ្លាំងណាស់ហេតុអីខ្ញុំមិនអាចសម្រេចកិច្ចការនេះបានឯជាកូនប្រុសត្រូវតែរឹងមាំកុំទន់ទោនឹងរឿងស្នេហាខ្លាំងពេកជាពិសេសស្នេហាដែលគ្មានតម្លៃសម្រាប់ឯងនេះបាទពុកអរគុណដែលពុកបានលើកទឹកចិត្តខ្ញុំខ្ញុំនឹងព្យាយាមស្រោចស្រង់ខ្លួនឯង
ខ្ញុំមិនអោយខ្លួនឯងធ្លាក់ដុនដាបដោយសារតែរឿងស្នេហាគ្មានតម្លៃបែបនេះឡើយអោត្រូវតែខំប្រឹងណាកូនពុកមិនចង់ឃើញឯងទន់ជ្រាយបែបនេះនោះទេសូមរងចាំតាមដានទស្សនាភាគបញ្ចប់សូមអរគុណ